អាម៉េចហើយជីវិតចិត្តចូលឆ្នាំមកដល់លេងទាញប្រហុកមកកច្រាំអញ្ចឹងហ្មងហេហេម៉េចធ្លាក់ខ្លួនហ៎ហ៊ូម៉េចឲ្យតែកច្រាំប្រហុកធ្លាក់ខ្លួនអញ្ចឹងហ្មងហ៎មែននេះនេះគេអង្គុយសុកសុកបាទម៉ាក់គូតូចលោកគ្រូតូចទាំងខ្ញុំអីហ្នឹងបាទគឺឃ្លានស្វាយទឹកប្រហុកទេបាទណែមកបេះម្ទេសហើយពីនេះឪកូននេះបេះម្ទេសឲ្យម៉ាក់កច្រាំប្រហុកណែបងប្អូនណែប្រហុកល្អណាបាទយកមកពីពោធិ៍សាត់ផ្ទាល់ហ្មងបាទហើយប្រហុកនេះគឺប្រហុកធម្មជាតិបាទម៉ែក្មេកផ្ញើមកណាហើយឥឡូវនេះម៉ាក់គូតូចបានដាក់ស្ករប៊ីចេងចូលមកប្រហុកកញ្ច្រាំរបស់យើងហើយបាទដើម្បីឲ្យរសជាតិឈ្ងុយឆ្ងាញ់ហើយរសជាតិរបស់យើងមានអីច្រើនទេបងប្អូនយកតែប្រៃផ្អែមហឹរអីចឹងទៅបាទនេះដាក់ស្ករត្នោតចូលហើយបាទស្ករត្នោតក៏ស្ករត្នោតធម្មជាតិដែរទិញក្នុងភូមិព្រៃគោលនេះឯងបងប្អូនចិត្តប្រសិទ្ធហ្នឹងគាត់ធ្វើខ្លួនឯងគាត់ឡើងត្នោតខ្លួនឯងហើយកូរស្ករខ្លួនឯងអញ្ចឹងស្ករត្នោតរបស់គាត់គឺស្ករត្នោតធម្មជាតិពិតៗឥឡូវម៉ាក់គូតូចដាក់ទឹកក្តៅចូលបន្តិចដើម្បីឲ្យគេហៅថាវារាវបន្តិចណាបងប្អូនបាទអញ្ចឹងប្រហុកកញ្ច្រាំរបស់យើងក៏ចាប់ផ្ដើមចេញរូបរាងមកគួរឲ្យតំណងហើយបាទឥឡូវធ្វើដំណើរទៅរកស្វាយចន្ទីអាមែនទេទៅបេះស្វាយច្រឡំហើយឥឡូវនេះយើងមកដល់ដើមស្វាយហើយហើយវាដូចចិត្តទៀតបងប្អូនដើមស្វាយសិតតែផ្លែស្វាយអាអាម៉េចម្រងផ្លែស្វាយចេញផ្លែអូនម៉ូនហើយដើមស្វាយមិនផ្លែចេញមកផ្លែស្វាយអីនេះស្ពៃនិយាយឲ្យចេះតែបានហ្មងឥឡូវនេះញាប់ដៃញាប់ជើងឲ្យបងប្អូនបាទបេះផ្លែស្វាយយល់ថាស្វាយនេះគឺថាស្រួយល្អណាស់ឯនេះគ្រូតូចកំពុងរើសញាប់ដៃញាប់ជើងដូចគ្នាបានដាក់ចូលនៅក្នុងចានដែកហើយខាងស្រុកខ្ញុំគេហៅក្បាលបងប្អូនតែខ្ញុំចេះនិយាយតាមបងប្អូនយើងទៅយទូទៅគេហៅចានដែកអញ្ចឹងណាបាទនេះស្វាយយើងបានមកដល់ផ្ទះហើយម៉ាក់គ្រូតូចក៏បានចាប់ផ្ដើមចិត្តបាទចិត្តហើយយកបាទមកចិត្តជាចំណិតចំណិតបន្ថែមដើម្បីយកមកបាទគេហៅថាឲ្យមានសោភ័ណភាពជាងមុនអញ្ចឹងណាបាទហើយមើលតែសាច់ស្វាយបងប្អូនស្វាយនេះមើលទៅថាជូរតាមពិតមែនតែនទៅបងប្អូនជូរមែនបាទ ដោយសារអីវានៅខ្ចីប៉ុន្តែជូរនេះមិនមែនជូរចេញមកជូរញញទេបាទគឺជូរឆ្ងាញ់ជូរដាក់មកធ្វើឲ្យថាវាមានជាតិផ្អែមនៅក្នុងហ្នឹងធ្វើឲ្យយើងជក់ចិត្តដិតអារម្មណ៍នៅក្នុងហ្នឹងហ្មងណាបងប្អូនមើលតែការហូបរបស់ខ្ញុំជាក់ស្ដែងឲ្យគេដាក់មកផ្លប់ចឹងមកយើងវាថាដាក់ទៅតាពីពេញមាត់ឆ្ងាញ់ម្ដងដែលវាមានជាតិជូរបូកមួយនឹងប្រហុករបស់យើងស្ករធម្មជាតិប្រហុកធម្មជាតិផងដាក់ទៅជក់មាត់ហ្មងអើមើលគូតូចជ្រីកហ្មងនិយាយវាថាបងប្អូនឯងគាត់នៅឃើញហើយស្លីទឹកមាត់ហ្មងអើយបញ្ចូលសលេងបដាហេទឹកមាត់បដាខ្ញុំនេះហើយបងប្អូនប្រហែលអ្នកដែលកំពុងទស្សនាហើយបាទស្រាវទឹកមាត់បដាឃ្លានបដាជាមួយនឹងស្វាយប្រហុកកច្រាំយើងនេះបាទមិនស្រាវអ្វីបងប្អូនបាទរបស់ពិសេសហ៎បាទមើលតម៉ាក់គូតូចអង្គុយបាទដាក់ផ្លប់មកយីថាតាពៀស្និតមាត់ល្អណាស់បងប្អូនហើយអេគូប្រុសម៉ៅនោះក៏នៅមិនសុកដែរចង់ចង់ជលក់អង្គគេបាទអមើលប្រុសស្អាតដាក់មួយម៉ាត់ទៀតដែរអូយីថាជាតិជាតិបងប្អូនហើយជាតិមែនតែនហ្មងនេះបើបានណែមកកាក់ជែកខ្ចីបាទផ្លែទៅដោះគោឬក៏ផ្លែគួរផ្លែអីទៀតដែរបងប្អូននិយាយពីថាកាន់តែមានជាតិប៉ុន្តែនេះយើងមានតែស្វាយតែមិនអីទេឆ្ងាញ់ដូចគ្នាបងប្អូនបាទបន្ទាប់ពីប្រយុទ្ធប្រមាណនាទីក្រោយមកបាទឃើញថាសល់តែមួយចំណិតទេបាទអញ្ចឹងមួយចំណិតហ្នឹងបាទមិនទាន់អ្នកណាលូកខ្ញុំក៏សម្រេចចិត្តថាខ្ញុំអ្នកផ្ដាច់តែម្ដងបាទបាទឯប្រុសម៉ៅឯនេះឃើញគេញ៉ាំគ្រប់គ្នាក៏មានអារម្មណ៍ថាចង់ញ៉ាំដែរឃ្លានដែរអញ្ចឹងក៏ឃើញកូនឃ្លានហើយមិនអាចញ៉ាំស្វាយបានទេក៏បាទឆុងទៅដោះគោអ៊ីនឡាក់ឲ្យមឹមតែម្ដងបាទហើយម្សៅទៅដោះគោអ៊ីនឡាក់នេះបងប្អូនបានជ្រាបគុណភាពមួយចំនួនហើយបាទគឺជួយឲ្យកូនយើងបាទមានសុខភាពល្អរឹងមាំបាទជួយសម្រួលដល់ការបន្ទោបង់ជួយឲ្យសុខភាពពោះវៀនកូនយើងមានសុខភាពល្អបាទហើយជំនួយដល់ខួរក្បាលនិងជំនួយដល់ក្របឈាមក្រហមផងដែរអញ្ចឹងបងប្អូនដែលមានកូនតូចៗបាទលើកទឹកចិត្តប្រើអ៊ីនឡាក់បងប្អូនណាបាទជួយឲ្យកូនយើងមានសុខភាពល្អនេះកូនខ្ញុំបាទប្រុសម៉ៅនេះគឺបាទមឹមតែអ៊ីនឡាក់នឹងឯងបងប្អូនបាទមានសុខភាពរឹងមាំបាទមឹមតាំងពីលេខ1រហូតដល់លេខ2ហើយអញ្ចឹងទីទៀតទៅធំទីទៀតបាទបដូរទៅលេខ3អីចឹងទៅហើយអត់ពិបាករកទិញទេបាទតាម mart បាទតាម pharmacy បាទឬក៏តាម Pack in Luck Cambodia បាទណែបងប្អូនឃើញទេនេះបាទឥឡូវជិត11ខែបងប្អូនជិត11ខែហើយឥឡូវគេបានដើរតេស្តតាហើយបាទដើរបាន3 4ម៉ែត្រ2 3ម៉ែត្រអញ្ចឹងណាបាទអញ្ចឹងឃើញថាមានភាពរឹងមាំបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទមានកូនតូចតូចបាទលើកទៅចិត្តបាទអ៊ីនឡាក់បាទគឺល្អបំផុតស័ក្តិសមបំផុតជាមួយនឹងកុមារបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាអញ្ចឹងបាទវីដេអូយើងគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន bye bye.